បាទសួស្តីបងប្អូនថ្ងៃនេះយើងចូលចំពុកទី5មេរៀនទី2ការសម្ដែងចេញនៃ Z បាទអញ្ចឹងនៅក្នុងមេរៀនទី2នេះគឺលោកគ្រូនឹងនិយាយអំពី2ចំណុចសំខាន់ពីព្រោះថាការសម្ដែងចេញនៃ Z វាមាន2ដំណាក់កាលដែរបាទប៉ុន្តែវីដេអូទី1និយាយតែពីដំណាក់កាលទី1សិនបាទដែលដំណាក់កាលទី1គឺការចម្លងក្រមហើយដំណាក់កាលទី2គឺការបកប្រែក្រមបាទដែលនៅក្នុងដំណាក់កាលទី1ហ្នឹងវាមាន3ដំណាក់កាលតូចៗទៀតបាទហើយនៅក្នុងដំណាក់កាលទី2ដែលបកប្រែក្រមហ្នឹងវាមាន3ដំណាក់កាលតូចៗដែរបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលការចម្លងក្រមទាំងអស់គ្នាបាទណាអញ្ចឹងលោកគ្រូមានវីដេអូខ្លីមួយដើម្បីបង្ហាញអ្នកនរគ្នាដែលវាវីដេអូដើមវាផ្ដើមពីប្រូតអ៊ីនផ្ដើមពី ADN ដល់ប្រូតអ៊ីនបាទអញ្ចឹងនៅក្នុងនេះវាចាប់ដើមដោយកោសិកាមួយបាទអញ្ចឹងនៅពេលដែលយើងមើលទៅខាងក្នុងកោសិកាយើងឃើញមានណៃយ៉ូបាទយើងឃើញមានណៃយ៉ូហើយនៅពេលដែលយើងទៅមើលដល់ខាងក្នុងណៃយ៉ូគឺយើងឃើញក្រូម៉ូសូមបាទយើងឃើញក្រូម៉ូសូមប៉ុន្តែនៅពេលដែលយើងពន្លាតក្រូម៉ូសូមមកបានយើងឃើញថាធាតុបង្ករបស់ក្រូម៉ូសូមគឺជាប្រូតេអ៊ីនស្តូនហើយនឹងម៉ូលេគុល ADN បាទនឹងម៉ូលេគុល ADN បាទអញ្ចឹងដំណលំដាប់នុយក្លេអូទីតដែលនៅក្នុងម៉ូលេគុល ADN វាគឺជាព័ត៌មាន genetic ហើយវាត្រូវបានរក្សាទុកនៅក្នុងណៃយ៉ូដូច្នេះដើម្បីឲ្យដំណលំដាប់ទាំងអស់នោះវាសម្ដែងចេញជា phenotype វាចាំបាច់ត្រូវតែមានការចម្លងដំណលំដាប់នោះឲ្យចេញជាដំណលំដាប់ ARNM ហើយនាំយក ARNM នោះពីក្រៅណៃយ៉ូមកស៊ីតូផ្លាសដើម្បីធ្វើការបកប្រែបាទដូច្នេះការចម្លងក្រមគឺវាប្រព្រឹត្តទៅនៅក្នុងណៃយ៉ូបាទដោយចម្លងពីច្រវាក់ម្ខាងនៃ Z អូខេឥឡូវយើងទៅមើលតទៀតបាទអញ្ចឹងធាតុផ្សំរបស់ក្រូម៉ូសូមមានហ៊ីស្តូននិង ADN បាទអញ្ចឹងនៅពេលដែលគេ select មកកង់នេះយើងឃើញនៅពេលដែលគេ select មកកង់នេះគឺជា Z ហើយបាទដែល Z ហ្នឹងនឹងត្រូវសម្ដែងចេញប៉ុន្តែមុននឹងសម្ដែងឲ្យដល់ជាប្រូតេអ៊ីនតែម្ដងវាត្រូវចម្លងព័ត៌មាន genetic ពី gen មកកង់នឹងសិនបាទអញ្ចឹងនៅក្នុងការចម្លងព័ត៌មាន genetic ពី gen មកកង់ហ្នឹងគឺវាត្រូវបានសម្របសម្រួលដោយអង់ស៊ីមម្យ៉ាងឈ្មោះថា ARN polymerase បាទនេះយើងឃើញ ARN polymerase បាទអញ្ចឹងការចម្លងព័ត៌មាន genetic ពីច្រវាក់ម្ខាងនៃ gen គឺប្រព្រឹត្តឡើងដោយមានការសម្របសម្រួលពី ARN polymerase អូខេអញ្ចឹងយើងមើលដំណើរការនៃការចម្លងទាំងអស់គ្នាដែលយើងឃើញពី slide ដំបូងវាមាន3ដំណាក់តូចៗបាទអញ្ចឹងដំណាក់ទី1គឺការទទួលស្គាល់សញ្ញាណ genetic បាទមានន័យថា ARN polymerase ហ្នឹងវាមកចាប់ភ្ជាប់ត្រង់ព្រំដែននៃ gen ហ្នឹងមកវាមិនមែនទៅ copy ម្ដងមក ADN ទាំងមូលមិនមែនទេគឺវាមកចាប់ជាប់ត្រង់តែចំណុចដែលត្រូវចាប់ដើមហ្នឹងទោះបី gen ហ្នឹងនៅកណ្ដាលគេក៏ដោយក៏វាមកចាប់ដើមនៅត្រង់កណ្ដាលហ្នឹងដែរបាទបន្ទាប់មកដំណាក់កាលទី2គឺបើកអង្កត់ ADN បាទដូចអ្នកនរគ្នាបានឃើញបាទនេះបើកអង្កត់ ADN ដោយផ្ដាច់សម្ព័ន្ធនីត្រូហ្សែនបាទហើយដំណាក់កាលទី3គឺ ribonucleic សេរីនេះយើងឃើញមាន ribonucleic សេរីជាច្រើនវានឹងរត់ទៅភ្ជាប់លើច្រវាក់ម្ខាងតាមគោលការណ៍ចម្លងក្រមបាទតាមគោលការណ៍ចម្លងក្រមនេះអញ្ចឹងគោលការណ៍ចម្លងក្រមបើសិនជានៅលើ ADN មាន A អញ្ចឹង ribonucleic ប្រភេទអ៊ុយមកភ្ជាប់ CZ ឆ្លាស់គ្នាធម្មតាតែបើនៅលើ ADN មាន T វិញ A មកភ្ជាប់ណាអញ្ចឹងច្រវាក់ម្ខាងដែលកំពុងតែសាងសង់នេះគឺជាច្រវាក់ ARNM ហើយវាអត់មាន T ទេវាមានតែ A អ៊ុយ Z អត់មាន T ទេបាទអញ្ចឹងដំណលំដាប់នៃច្រវាក់ម្ខាងរបស់ gen ដែលមាន TACZ TZ TCA ហ្នឹងនឹងត្រូវបានចម្លងជាដំណលំដាប់ ARNM នេះ
បាទទៅជា AOIGCA CA ហ្នឹងទៅអញ្ចឹងវានឹងត្រូវបានចម្លងដោយរបៀបហ្នឹងបាទអញ្ចឹងយើងមើលតទៀតបាទពេលចម្លងបានហើយគឺបាន molecule ARNM មួយខ្សែបាទបាន molecule ARNM មួយខ្សែដែល molecule ARNM នេះវានឹងធ្វើដំណើរចេញពីណៃយ៉ូទៅកាន់ស៊ីតូផ្លាសដើម្បីធ្វើការបកប្រែបាទប៉ុន្តែវីដេអូនេះមិនទាន់បង្ហាញពីការបកប្រែទេគឺគ្រាន់តែបង្ហាញពីការចម្លងក្របាទអញ្ចឹងយើងទទួលបាន ARNM មួយខ្សែណាយើងទទួលបាន ARNM មួយខ្សែនេះអញ្ចឹងយើងទៅមើលពីខ្លឹមសារមេរៀនវិញបាទអញ្ចឹងនៅក្នុងខ្លឹមសារមេរៀនគឺការចម្លងប្រព្រឹត្តទៅបានដោយមានការសម្របសម្រួលពីអង់ស៊ីម ARN polymerase បាទនេះការសម្របសម្រួល ARN polymerase បាទអញ្ចឹងនេះគឺជាអង់ស៊ីម ARN polymerase ហើយការចម្លងនេះប្រព្រឹត្តទៅដោយទី1ទទួលស្គាល់សញ្ញាណ genetic បាទអញ្ចឹង ARN polymerase វាមកចាប់ជាប់ត្រង់សញ្ញាណ genetic ពិសេសលើច្រវាក់ ADN បាទត្រង់ទីតាំងដែលត្រូវចាប់ផ្ដើមបាទហើយទី2បើកអង្កត់ ADN បាទបើកអង្កត់ ADN នេះដោយផ្ដាច់សម្ព័ន្ធអ៊ីដ្រូសែនពីព្រោះ ADN វាកើតឡើងពីចង្វាក់នុយក្លេទីត2ខ្សែរួមរមូលជាប់នេះដោយសម្ព័ន្ធអ៊ីដ្រូសែនអញ្ចឹងដំណាក់កាលទី2គឺបើកអង្កត់ទាំងពីរនឹងឲ្យចេញពីគ្នាបាទដោយផ្ដាច់សម្ព័ន្ធអ៊ីដ្រូសែនបាទបន្ទាប់មកចូលដំណាក់កាលទី3គឺរីបូនុយសេរីរត់ទៅភ្ជាប់បាទអញ្ចឹងនេះរីបូនុយសេរីរត់មកភ្ជាប់ឯនេះមានអុយមានសេបាទរត់មកភ្ជាប់ត្រង់ណាគឺភ្ជាប់នៅលើចង្វាក់ម្ខាងនៃហ្សែនដែលវាត្រូវចម្លងបាទអញ្ចឹងវារត់ទៅភ្ជាប់ទៅតាមគោលការណ៍ចម្លងក្រមគោលការណ៍ចម្លងក្រមនោះយ៉ាងម៉េចអញ្ចឹងយើងមើលបើសិនជានៅលើ ADN មានតេអញ្ចឹងរីបូនុយសេរីប្រភេទ A របស់ ARNM នឹងទៅភ្ជាប់ត្រង់កន្លែងហ្នឹងអញ្ចឹងយើងមើលនេះពីក្រោមជាចង្វាក់ម្ខាងនៃហ្សែនមានតេអញ្ចឹងរីបូនុយសេរីប្រភេទ A មកភ្ជាប់ត្រង់កន្លែងហ្នឹងគូរបស់វាបាទប៉ុន្តែបើសិនជានៅលើច្រវាក់ម្ខាងនៃហ្សែនមាន A វិញឬក៏ច្រវាក់ម្ខាងរបស់ ADN នឹងមាន A វិញអញ្ចឹងរីបូប្រភេទនុយរត់មកភ្ជាប់សំទោសរីបូប្រភេទអ៊ុយរត់មកភ្ជាប់រីបូប្រភេទអ៊ុយរត់មកភ្ជាប់អញ្ចឹងរីបូនុយក្លេទីតប្រភេទអ៊ុយមកភ្ជាប់ត្រង់កន្លែង A ហ្នឹងបាទអញ្ចឹងច្រវាក់ម្ខាងដែលត្រូវបានកូពីចេញជា ARNM ហ្នឹងវាអត់មានតេទេគឺវាមាន A អ៊ុយ CG វិញបាទណាអញ្ចឹងនេះគឺជាចំណុចពិសេសមួយរបស់ ARNM បាទអញ្ចឹងនេះគឺជាគោលការណ៍ចម្លងក្រមចំណែកឯ CG វាឆ្លាស់គ្នាធម្មតាអត់មានប្រែប្រួលទេបាទអញ្ចឹងនៅក្នុងការចម្លងក្រមគឺមានដំណើរការប៉ុណ្ណឹងដែលជាខ្លឹមសារមេរៀនហើយនៅពេលដែលចម្លងក្រមបានបាទនៅពេលដែលចប់ការចម្លងក្រមគឺទទួលបាន ARNM មួយខ្សែបាទដែល ARNM មួយខ្សែហ្នឹងរីបូនុយក្លេទីតមានដូចជាប្រភេទ A អ៊ុយ CG អត់មានតេទេបាទអញ្ចឹងយើងទៅមើលធាតុផ្សំរបស់ ARNM តើវាផ្សំឡើងពីអីអញ្ចឹង ARNM នេះគឺជា ARNM ដែលខ្ញុំតំណាងបាទវាមានអ៊ុយបាហ្សូតប្រភេទ A បាហ្សូត Z ក៏ជាបាហ្សូតដែរបាទនេះខ្ញុំតំណាងប៉ុន្តែរូបភាពពិតរបស់វាគឺបែបនេះបាទរូបភាពពិតរបស់វាគឺបែបនេះអញ្ចឹងបន្ទាត់ដែលខ្ញុំគូសពណ៌ស្វាយនេះគឺតំណាងឲ្យម្ដុំនេះដែលមានមូលនេះជាក្រុមផូស្វាតបាទអញ្ចឹងយើងមើល ARN ជាច្រវាក់រីបូនុយមួយខ្សែបាទជាច្រវាក់រីបូនុយក្លេទីតមួយខ្សែមានតែមួយខ្សែទេហើយរីបូនុយក្លេទីតមួយមានក្រុមផូស្វាតបាទនេះក្រុមផូស្វាតមូលនេះបាទមូលនេះក្រុមផូស្វាតហើយ score ribose បាទនេះ score ribose បាទហើយ bazode បាទនេះ bazode A Z O C យ៉ាងដែរបាទអញ្ចឹងរូបនេះគឺបង្ហាញពីធាតុផ្សំលម្អិតប៉ុន្តែរូបនេះខ្ញុំតំណាងបាទខ្ញុំតំណាងទេបាទហើយដល់ពេល bazode របស់ ARN មាន4ទៀតបាទ adenine uracil cytosine guanine បាទអញ្ចឹងខុសគ្នាតារវាង ADN គឺ
កន្លែងនេះទៅជាតេវិញបាទណាមិនមែនអុយទេប៉ុន្តែដល់ពេល ANM កន្លែងហ្នឹងគឺជាអុយបាទអញ្ចឹងនេះគឺជាធាតុផ្សំរបស់ ANM ដែលចម្លងបានបាទចម្លងបានហើយនាំទៅកាន់ស៊ីតូផ្លាសបាទអញ្ចឹងយើងមកមើលធាតុផ្សំលម្អិតមួយទៀតបាទនេះគឺជាក្រុមផូស្វាតចំណែកឯខាងលើគឺជាស្ករប៉ុន្តែជាស្កររបស់ ADN ហើយខាងក្រោមជាស្កររបស់ ANM យើងហៅថា scoribose អញ្ចឹងស្ករទាំងពីរហ្នឹងខុសគ្នាទៅត្រង់កន្លែង hydrogen នេះត្រង់ទីតាំង2 ព្រីមនេះបាទអញ្ចឹង ADN កន្លែងនេះហាស់ហើយ AN ស្កររបស់ AN កន្លែងនេះ OH បាទហើយខាងនេះគឺជាបាហ្សូតដែលមានឈ្មោះរបស់វានេះអ៊ុយរ៉ាស៊ីលនេះអញ្ចឹងអ៊ុយរ៉ាស៊ីលខុសពីទីមីនត្រង់តែកន្លែង CH3 ទៅនេះតិចទេទៅនេះ hydrogen ខុសគ្នាតែប៉ុណ្្នឹងបាទអញ្ចឹងវាមិនមានអីខុសគ្នាច្រើនទេបាទអញ្ចឹងសម្រាប់វីដេអូការចម្លងក្រមគឺចប់តែប៉ុណ្្នឹងហើយបងប្អូនសូមរងចាំភាគ2បន្តទៀតដែលនិយាយពីការបកប្រែក្រមបាទអញ្ចឹងអរគុណច្រើនទាំងអស់គ្នាកុំភ្លេចស្វ័យសិក្សាបន្ថែមផងបាទ